សូមជូនបទត្រង់ប្រសូតកាលព្រះសិទ្ធត្ថអង្គម្ចាស់ថ្លៃស្ដាញ់ចងចាំផ្ទៃនៃព្រះមហាមាយាទេវីពុទ្ធមេតានៅឆ្នាំរកាពេញបរមីនីខែអាសាថ្ងៃប្រហជារាជអរងនៃព្រះស្រីសន្ធោតាំងនាងរាជម្ចាស់ផែនដីកំបិលពងបរិយរាជសីមាស្ដាច់ទ្រង់ប្រសូតចេញចាប់ផ្ទៃមេត្តានៅថ្ងៃសុខថ្លៃថ្លានេះពេញបរមីវិញសាខាឆ្នាំចនុងណាមានសួស្តីនៅពេលដែលព្រះវមេតាយាត្រាចេញពីរាជបុរីកំបិលពណ៌ស្ដងទៅដើម្បីបង្គំព្រះបីតាមេតានៅទេវៈទហង្រាជធានីដល់លំពីនេះវ័នថ្លៃថ្លាត្រង់ជ្រងក្រោមលំសាលព្រឹក្សាទីងវាត្រង់ជាងត្រង់ឈឺផ្ទៃត្រង់ឈរតោងមែកព្រឹក្សាសាលអាយ៉ាងបនត្រកាលឆោមប្រពៃប្រសូនចាំងគួរួរាន់វៃវិញសៃនាងទេងចាំងធំមីប្រសូនភ្លាមឈរដើរឈងឈាន7ជុំហ៊ានព្រះបាទាទ្រង់បានបន់លើព្រះវាចាថាយើងនឹងណាជាចំបងលើលោកទាំងបីឥតនរណាផ្ទឹមស្មើអាត្មាយើងនឹងម្ដងជាតិនឹងជាជាតិបំផុតហោងយើងនឹងចំឡងសត្វទាំងឡាយឲ្យឆ្លងដល់ទីដកផ្សេងផ្សានដោយធម្មមយានអថាបរិយាយឲ្យឆ្លងដល់ត្រើយនឹពពៀននាយសនឆ្ងាយចាំងទុកសុខមហេមីទីទ្រង់ប្រសូតនោះព្រះបាទអាសោតកាំងនេះស្ដេចអនឌាទ្រង់សាងគោលថ្មល្អសោភាមួយជាអនុសាវរីយ៍ខ្ញុំសូមក្រាបថ្វាយបង្គំស្មងចំពោះអង្គព្រះមហាមុនីស្ដេចទ្រង់ប្រសូតនៅត្រង់ទីសួនលំភីនីដោយសិនធាសូមសុខសួស្តីជ័យមង្គលចូលដល់ខ្ញុំនិងអ្នករាល់គ្នាដែលបានសូត្រស្ដាប់សពពរនីពុនបដិវត្តនេះកុំបីខានឡើយ។